្ទាល់តែម្ដងដែលនៅវេលាអាត្មានេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់មួយទៀតហើយដោយរថយន្តតាកូម៉ាមួយគ្រឿងនេះបើកក្នុងល្បឿនលឿនដូចហោះខណៈពេលដែលមកដល់ចំណុចទីតាំងកន្លែងកើតហេតុបានបោលទៅបុកស្ត្រីម្នាក់ដែលកំពុងតែជិះម៉ូតូនិចមួយគ្រឿងបាទបាទម៉ូតូប៊ីតសំទោសម៉ូតូប៊ីតមួយគ្រឿងបណ្ដាលឲ្យស្ត្រីខាងលើដួលបោកក្បាលបាទស្លាប់យ៉ាងរន្ធត់នៅចំណុចទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងនៅកន្លែងកើតហេតុនេះយើងឃើញហើយរថយន្តខាងលើគឺបានព្យាយាមបើករត់រហូតទាល់តែធ្លាក់ចូលទៅក្នុងប្រឡាយទឹកប្រិមិត្តបាទប្រឡាយទឹកហើយត្រូវបានបងប្អូនប្រជាពលរដ្ឋនាំគ្នារួមចាប់បកគលឲ្យខាងសមត្ថកិច្ចប៉ោះខាងក្នុងយកទៅសួរនាំអ្នកបើករថយន្តផងដែរបងអាចជម្រាបបន្តិចបានទេបងបានឃើញហេតុការណ៍នឹងខ្លះហើយបងពិបាកខ្ញុំមកពិបាកលមកខ្ញុំមកទៅអញ្ចឹងពិបាកលឿននោះបើកលឿនខ្លាំងទៅដល់ស្ពាននេះវាលោតចេះហ្មងអូមានន័យថាដល់កន្លែងទួលមានន័យថាវាលឿនអ្នកបើកលឿនពិបាកជិះលឿនមកបាទជិះលឿនមកពិបាកលមកទៀតបាទបាទខ្ញុំរមយមកហើយដល់ស្ពានវាលោតបងលោតផ្លុំផ្លុំវិលោតឡានលោតទៅតឹងបាទតឹងទៅវាអត់ជិះចេះទៅប៉ះបងបាទប៉ះដឹកស្លប់ក្នុងទៅម៉ាំងទៅហ្មងបាទអត់មានព្រះបាទស្ត្រីរងគ្រោះមិនដែរបងបើបងឲ្យមើលទៅវាអត់សង្ឃឹមມັນសង្ឃឹមទេបងណាបងបាយព្រៃខ្ទេចអស់ណាបាទវាអួតឈាមមកអួតឈាមបាយឈាមចេញតាមភ្នែកចេញតាមក្រោមភ្នែកមកបាទបាទមើលទៅគាត់អ្វីប្រហែលហ្មងស្ត្រីរងគ្រោះគាត់ក្មេងដែរខ្ទង់20 20អីហ្នឹងបងណាបាទអូមកឃើញចាក់ស្ដែងវាឡានលឿនពេកត្រឹមត្រូវដល់ច្បាប់មកគេជិះត្រឹមត្រូវទេតែឡានវាបើកលឿនមកដល់បើកលឿនទៅដល់ស្ពានវាមិនលោតចេះបាទលោតហ្មងបាទលោតកូវីវាលោតវាបោកទៅបុកហ្មងបាទកូវីទៅឡានហត់ទៅតឹងផ្លូវទៅគ្នាជិះម៉ូតូប៉ះពីក្រោយនឹងប៉ះពីក្រោយហ្នឹងបាទហើយឡានវាលោតលើកូវីចឹងកូវីវាដល់ក្រោយជាប់ទៅនឹងហ្មងអូឡានតើរួចអត់តើរួចទេជាប់នៅកន្លែងហ្នឹងហ្មងបាទជាប់ទៅនឹងវាទៅតឹងមកចាប់ប្រាំមានមនុស្សនៅខាងហ្នឹងស្លាប់ទេមែនបើមានមនុស្សបើថាមានមនុស្សទៅទាំងអស់តែមានម៉ូតូម្អូនជិះមួយឯងបើមានមនុស្សជាប់ទៅទៀតបាទព្រោះនិយាយទៅឡានលឿនមែនតើលឿនឡានវាបើកលឿនហើយទៅពេលដល់ស្ពានវាមិនបាក់អើគាត់តិចមកដល់ស្ពានវាមិនវាមិនលោតផ្លង់គាត់លឿនតែពេលដល់លឿនដល់ស្ពានទៅវាមិនលោតលោតចេះលោតទៅកូវីទៅតឹងហ្មងឡានកូវីទៅតឹងមែនអូនជិះទៅប៉ះបុកគុណទៅប្រដៅសន្លប់ស្ដុកមកបាទបាទបាទអរគុណច្រើនបងបងមិញបងឃើញហេតុការយ៉ាងម៉េចដែរបងជួយផ្ដល់បន្តិចបានទេឡាននេះបើកលឿនពេកវាបើកលឿនហើយវាបើកលឿនមើលទៅវាប្រហែលប៉ុន្មានបងប្រហែលជា30ឆ្នាំបាទលឿនយ៉ាងម៉េចបងបើតាមបងមើលស្ថានភាពលឿនឡានហ្នឹងធម្មតាវាបើកលឿនអញ្ចឹងវាផ្លើលោងប៉ុន្តែដល់កន្លែងហ្នឹងវាមានស្ពានមួយបាទដល់មានស្ពានទៅគាត់អត់វាលឿនវាចាប់រាំងអត់ទាន់វាដូចទៅកលោកអញ្ចឹងហើយនារីរងគ្រោះហ្នឹងគាត់បើកនៅគៀនខាងហ្នឹងដល់ឡានហ្នឹងមកវាចាប់រាំងហ្នឹងវាមិនគោះហានជាងទៀងឡានគោះផឹងទៅមិនដួលម៉ូតូខ្ទេចទៅកណ្ដោះនេះអាជាងនេះបងអាជាងមិនតិចហ្នឹងត្រូវអាក្តិតឡានហ្នឹងបាទស្លាប់អាហ្នឹងទៅហើយបាទហើយគាត់ចាប់ប្រាំងមកវាពៀនធ្លាក់ចូលខាងនេះទៅបាទមានន័យថាឡានហ្នឹងបោកលឿនដល់ពេលដល់កន្លែងទួលវាបោកទៅកន្ទុយហ្នឹងទៅបោកមួយម៉ូតូជន់ក្នុងគ្រួសារបាទន័យថាវាចាប់ប្រាំងចាប់ប្រាំងហើយវាកវីគូតតើបោកផ្ទុកជាមួយគាត់ឯគាត់ជីកំពុងតែស្រោបច្បាប់របស់គាត់បាទបាទបាទស្លាប់ប្រហែលជាមិនដឹងខ្លួនមកគ្នាថាមើលទៅអត់ដឹងទេវាតិចអស់ហើយថាណាត់គាត់បាទសៃនិយាយចំទៅគ្រួសារបើឃើញវិញណាត់ងប់ហើយសម្រាប់ខ្ញុំគាត់គាត់ជីកត្រឹមត្រូវល្អហើយគ្នាទៅរៀនហើយបងមើលទៅមានកតាបមានហ្នឹងហើយគាត់តែជាមកវិធ្វើការមកវិធ្វើការឬក៏ទៅរៀនសូត្រទេបងហ្នឹងហើយគាត់តាមមើលសម្លៀកបំពាក់របស់គាត់បងប្អូនដែលចង់ឃើញរូបថតរបស់ជនរងគ្រោះរូបភាពរបស់ជនរងគ្រោះបងប្អូនអាចចូលទៅក្នុងក្រុម Telegram របស់ខ្ញុំបាននៅក្នុងភីននឹងប្រិមិត្តបាទអពីនខមមិនដែលខ្ញុំដាក់ហ្នឹងគឺជាក្រុម Telegram ខ្ញុំហើយបងប្អូនអាចចូលទៅក្នុងក្រុមម្នាក់មួយបានរថយន្តនេះបើកសាហាវណាបងប្អូននោះគឺជាកន្លែងដែលធ្វើឲ្យជនរងគ្រោះស្លាប់ប្រិមិត្តបាទក្រដឡានហ្នឹងបោកផ្ទប់ហ្មងបាទ
លឿនប៉ុណ្ណាបងមើលតើលឿនលឿនមែនទេប្រហែលហ្មងបងមើលតើវាវ៉ាខ្ញុំហ៎មកវាវ៉ាខ្ញុំជន់ខ្លាំងដល់តើលឿនលឿនបើលឿនមែនទេពូវ៉ាល្មមខ្ញុំហ្នឹងលឿនប្រហែលហ្មងបងមើលតើលឿនមែនជន់នៅក្នុងជិះក្បែរប៉ែតអីហ្នឹងប៉ែតជើងហ្នឹងប៉ែតជើងមកជើងហ្នឹងបាទអូបើលឿនលឿនដល់ជួយវាលឿនខ្លាំងពេកដល់ស្ពានវាលោតបាទលោតចុះហ្មងកូវីដល់កន្លែងស្ពានយើងមុខហ្នឹងលោតលោតមកបោកអាក្តឹកហ្នឹងទៅបុកជួយលោតលោតហើយកូវីយកកូវីឡើងវាកាត់តឹងឡើងកាត់តឹងចេះចាប់ប្រាំងចាប់វាកាត់តឹងហើយអាឃ្លៀជីវតោប៉ះគូមួយសន្លប់បោះឡើងទៅមុខទៀតបាទមុខទៀតទៅទៀតវាធ្លាក់មកហ្នឹងរហូតមកធ្លាក់ជាប់ហ្នឹងមកបើមានម៉ូតូជន់រងគ្រោះនៅខាងនេះទៀតងាប់ទៀតងាប់ទៀតទៅមួយឡានមានម៉ូតូបងមួយឡានកូវីយកកូវីឡើងកាត់តឹងអញ្ចឹងឡើងកាត់តឹងចេះមានកាមេរ៉ាឲ្យបងប្អូនពួកខ្ញុំឃើញចាក់ស្ដែងខ្ញុំយកស្ដាយមកបងបាទបើឃើញវ៉ាខ្ញុំមកហើយបាទឡានលួនហ្នឹងវ៉ាដល់ពីដល់ស្ពានលោតបងបាទលោតផ្លោងចេះលោតពោះដែរបាទពួកចូលឡើងវាមកកូវីឡានកូវីតឹងចេះឡានកូវីតឹងទៅប្អូនវាបើកបន្ទោស្ដាមដៃមកប៉ះគូទៅស្ដុកទៅហ្មងស្ដុកទៅហ្មងបាទហើយឡានទៅមុខទៀតកូវីជួយរកសពរបស់គាត់ខ្ទាតចូលក្នុងព្រៃហ្មងបាទស្ដុកទៅហ្មងស្ដុកចូលក្នុងព្រៃហ្មងបាទហើយកូវីចុះកូវីឡើងចេះមិនធំហ្នឹងបាទមើលទៅជន់រងគ្រោះសង្ឃឹមរស់ហើយបងវាបបាដែរវាខួតឈាមស្ដុកបាទហើយបាច់បាទបាយគ្រាប់ភ្នែកអស់ហើយបាទហើយគ្នាក្មេងដែរគ្នាជិះគ្នាជិះធម្មតាស្ដាំអីធម្មតាទេបាទឡានវាបាច់ខ្លាំងពេកយើងវាអត់ដងស្ពានទេមិនដឹងបាទហើយវាដងស្ពានទេមិនដឹងបាត់វាលោតឡើងពេកបាទហើយប្រិមិត្តយើងឃើញនេះប្រិមិត្តឃើញនេះអារថយន្តបាទគឺសាហាវអ្វីដែលជាសំណាងនេះចូលទឹកអត់មានការងារអត់ហើយឥឡូវប្រិមិត្តឃើញហើយបាទនេះរថយន្តបាទរថយន្តនេះដូចជាទៅទៅនឹងទីងផងបងប្អូនបាទមើលទៅបាទមើលយើងមើលទៅដូចជាទៅនឹងទីងផងមើលនេះនេះរថយន្តស្លាកលេខថ្មីជ្រឹងគឺស្លាកលេខភ្នំពេញ 2BQ2213 ភ្នំពេញ 2BQ2213 បងប្អូនជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយផងដើម្បីឲ្យសាច់ញាតិនិងជនក្នុងក្រុមបានដឹងបើសិនជាបងប្អូនចង់ស្វែងរកសាច់ញាតិអាចចូលទៅក្នុងក្រុម Telegram របស់ខ្ញុំបានបាទដើម្បីស្វែងរកជនក្នុងក្រុមសាច់ញាតិអត់ដឹងទេបងប្អូនបាទជនក្នុងក្រុមគឺសង្ឃឹមរស់តិចណាបងប្អូនបាទតាមសម្ដីនៅកន្លែងកើតហេតុហ្នឹងគឺសង្ឃឹមរស់តិចណាបាទតាមក៏ពិតទៅគាត់បើបានតាមបងប្អូននិយាយថាគាត់មិនមានសង្ឃឹមក្នុងការរស់ទេបាទរូបភាពបានតែដោយសារតែបងប្អូននៅកន្លែងកើតហេតុគាត់សុំស្នើឲ្យសុំឲ្យខាងឡានពេទ្យនឹងដឹកឥឡូវគាត់ដឹកយកទៅប្រហែលជាតិចទៀតខ្ញុំនឹងធ្វើការសាកសួរឥឡូវយើងទៅមើលម៉ូតូជន់ក្នុងក្រុមម៉ាំងបោកតុបចូលទៅក្នុងនេះបាទបាទម៉ែបងឡានពេទ្យនេះសម្ភារៈរបស់ជនរងគ្រោះយើងមានបងប្អូនមកបើសិនជាសាច់ញាតិបានដឹងនេះម៉ូតូរបស់ជនរងគ្រោះគឺពាក់ស្លាកលេខកំពង់ចាម 1U71314 បាទបាទនេះអ្វីដែលយើងអូកំសត់ដល់បងប្អូនមួកពូពេញទៅដោយឈាមនេះមួករបស់ជនរងគ្រោះនេះនៅសល់មួកនៅសល់សម្ភារៈនេះបាទនេះប្រអប់បាយប្រិមិត្តបាទប្រហែលជាគាត់ទៅធ្វើការតែមើលទៅណែចូលមកគៀតតិចមកយើងបង្ហាញសម្ភារៈតិចនេះនេះបងប្អូននេះប្រអប់បាយក៏ខ្វាយខ្ទេចអស់ដែរបងប្អូនអើយប្រអប់បាយនេះខ្ទេចអស់ហើយបាទបើសិនជាសាច់ញាតិបានដឹងប្រិមិត្តបានដឹងអាចមកនៅកន្លែងកើតហេតុបានបាទអាចមកកន្លែងកើតហេតុបានអាណិតដែរបងប្អូនម៉ូតូខ្ទេចជា2មកបងប្អូនម៉េចតូខ្ទេចមកបាទម៉ាំងបាក់ខ្ទេចហ្មងស្បែកជើងសល់ស្បែកជើងមកចំហៀងនេះអូជាមួយនឹងខ្នល់ស្បែកជើងនេះបាទស្បែកជើងមកចំហៀងទៀតត្រូវឡានប៉ែដឹកទៅយកទៅបាត់ហើយបាទ
បាទគឺសង្ឃឹមរស់តិចណាបើតាមបងប្អូននៅកន្លែងកើតហេតុនិយាយថាសង្ឃឹមរស់តិចណាឈាមហូរចេញតាមភ្នែកហូរចេញតាមមាត់ក្អួតឈាមផងអីផងបាទគឺសង្ឃឹមរស់តិចណាអើបាទមកបងបងស្រីបងនិយាយមកមួយខ្ញុំហ្មងបងមកអូនចាញ់ក្រោយខ្ញុំឲ្យដល់ណៃណាបាទអាខ្ញុំចង់ខ្ញុំពេនហ្មងឯងចាចាសំណុំពោឲ្យជួយធ្វើម៉េចផ្លូវហ្នឹងឲ្យកុំឲ្យឡានបើកលឿនពេកបាទហើយឲ្យក្រុមហ៊ុននេះជួយធ្វើអាកំបាំងអីនេះហ្នឹងការពារមនុស្សស្លាប់ហ្នឹងឆ្ងល់ថ្ងៃបាទអាឡានក្លាប់ឆ្ងល់ថ្ងៃយុបឯដេកខ្លួនកើញក់ដុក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 ហ្នឹងបាទហើយខ្ញុំថាំងចង់តាក់តងតអ្នកយូរឲ្យដើម្បីឲ្យជួយដោះស្រាយអាហ្នឹងមានអូនឯងឯងបានអញ្ចឹងណាអូនបាទចាអរគុណណាអូនបាទខ្ញុំពោយ៉ាងម៉េចខ្លះអ្នកមិញនៅកន្លែងហ្នឹងឡានបើកមកម៉ូតូបើកមកគ្រោះថ្នាក់របៀបម៉េចបើកមកហោះបើកមកហោះព្រមបើមានមនុស្សជីងចាស់មកគឺបុកហ្មងបាទហើយឡានក្លាប់ស្ងរល់ថ្ងៃបាទចាខ្ញុំសំណូមពរអូនឯងជួយធ្វើម៉េចកុំឲ្យឡានបើកលឿនពេកឲ្យក្រុមហ៊ុនឲ្យជួយដោះស្រាយផ្លូវហ្នឹងធ្វើម៉េចឡានវាជាវាចោលចាស់ហើយវាឡើងហើយវាទៅទៀតណាបាទអញ្ចឹងអរងជួយនេះតាមនឹងណាអូនអរគុណចាអរគុណច្រើនអរគុណច្រើនអ្នកមីងហើយប្រិមិត្តឃើញម៉ូតូរបស់ជនរងគ្រោះគឺនៅទីតាំងបាច់គិចក្មេងវិញអាជនបើក្មេងៗនៅនឹងម៉ាកាណូយើងគល់រវល់តែគិចនឹងបាច់បានប្លាយឲ្យបងប្អូនយើងបានមើលឯងនេះបងប្អូនម៉ូតូរបស់ជនរងគ្រោះគឺពាក់គឺម៉ូតូប៊ីតប្រិមិត្តបាទគឺម៉ូតូប៊ីតប្រិមិត្តបាទអញ្ចឹងយើងសង្ឃឹមថាសាច់ញាតិគាត់បានដឹងប្រិមិត្តបាទហើយសាច់ញាតិចង់ដឹងពីរូបភាពបងប្អូនដែលបានមានការសង្ស័យពន្ធពាកអាចចូលទៅក្នុងក្រុម Telegram ខ្ញុំបានបងប្អូនអាចចូលទៅក្នុងក្រុម Telegram របស់ខ្ញុំបានយើងមានរូបភាពរបស់ជនរងគ្រោះដែលបាននៅទីតាំងកន្លែងកើតហេតុបាទបាទសូមបងប្អូនជួយแชร์វីដេអូនេះម្នាក់មួយផងបងប្អូនដើម្បីស្វែងរកនៅសាច់ញាតិដើម្បីមកទីតាំងកន្លែងកើតហេតុជួយแชร์ផងនេះកន្លែងនេះដែលបងប្អូនប្រជាពលរដ្ឋក៏សំណពោបាទក៏សំណពោបាទកន្លែងនេះគឺគាត់ថាគ្រោះថ្នាក់ណាបងប្អូនមិនថាម៉ូតូមិនថារថយន្តទេបាទគឺគ្រោះថ្នាក់ណាជិះមកដល់កន្លែងចំណុចស្ពានហ្នឹងបាទយើងទៅធ្វើម៉េចបងប្អូនបាទកន្លែងហ្នឹងស្ពានណាបងប្អូនបាទដោយសារតែគាត់ជិះមិនប្រយ័ត្នខ្លួនឯងបាទមិនដឹងថាត្រូវដាក់ស្លាកសញ្ញាយ៉ាងម៉េចអីយ៉ាងម៉េចនេះលឿនឡានតើក៏មកមិញលឿនមកដល់ស្ពានបាទខ្ញុំមកប្រញាប់ពេកតើខ្សែក្បាត់ក៏មិនបានដាក់ដែរដើរចង់ដល់បូតខោនេះបាទនេះហ្នឹងអូននេះយើងមកប្រិមត្តឃើញនេះកន្លែងនេះវាមានទួលខ្ពស់បងប្អូនស្ពាននេះអញ្ចឹងឡានមិញហ្នឹងក៏លឿនបដកន្លែងហ្នឹងក៏ហោះហ្មងបងប្អូនជាពលរដ្ឋថាហោះហ្មងហោះឡើងលើហ្មងហោះទៅបោកពុំពាំងតាមផ្លូវឡានរបស់គាត់ទៅអញ្ចឹងវាទៅជាវាឡើងទៅជាកង់ទៅបដោចទេវាទៅជាតឹងណាដល់ពេលទៅជាតឹងទៅបោកជាមួយនឹងជនរងគ្រោះដែលគ្នាស្ត្រីរងគ្រោះវ័យប្រហែលជា20ឆ្នាំហ្នឹងមកស្លាប់មករំពេចប្រិមិត្តបាទបាទប្រិមិត្តឃើញនេះឡាននេះទៅអញ្ចឹងបាទមកតបោកផ្ទប់មួយគ្នាមិនដឹងថាលឿនកម្រិតណាទេឡានហ្នឹងបាទជន់រងគ្រោះម្នាក់ស្លាប់បាត់ទៅហើយមើលឡានគេដល់កន្លែងនេះបើសិនជាឡានបើកលឿនគឺគ្រោះថ្នាក់ទាំងអស់បងប្អូនដូចបងស្រីមិញក៏ថាជួងការយប់ឡានគាត់ពងអដេកអញ្ចឹងក្លាប់ឡានទាំងអញ្ចឹងទៅនេះបាទអានេះឡានមើលវាដាច់ចេញពីឡានបាទអានេះអាតនប់ឡានរបស់តាកម៉ាហ្នឹងបងប្អូនដាច់ចេញពីឡានចេញមកហ្មងវាហោះលឿនខ្ពស់ពេកអអូសាហាវហ្នឹងតកោអត់ដាក់ពាក់ខ្សែក្បាត់មកមកអញ្ចឹងយើងសង្ឃឹមថា
សាច់ញាតិរបស់គាត់មកបងប្អូនបងប្អូនដែលសង្ស័យពីភិនភាករបស់ជនរងគ្រោះអាចចូលទៅក្នុងក្រុម Telegram ខ្ញុំបានបាទអើបងមិញនេះឡានអ្នកបើកឡានយើងយកទៅណាបងនេះបាទបាទយកទៅបងគាត់យើងយកទៅណាវិញបងយកទៅខាងប៉ោះបងខាងប៉ោះក្រាំងថ្នងបងនេះបាទបាទបងមើលទៅជន់រងគ្រោះយើងសង្ឃឹមរស់ទេបើតាមបងមើលជាក់ស្ដែងនៅកន្លែងកើតហេតុមុននឹងបងហើយអត់ទេបងទៅมันសង្ឃឹមរស់ទេបងនេះបាទបាទយើងមើលទៅស្ថានភាពរបស់គាត់មើលទៅបាក់ដៃបាក់ជើងហើយឈាមហូរចេញមកយ៉ាងម៉េចខ្លះបងនោះបងឈាមនៅកន្លែងបាទជើងកហើយប្រហែលជើងផាយច្បាក់ហើយបងជើងបាក់បាក់ច្រើនណាស់បាទបាក់ជើងបាក់អីខ្ទេចហ្មងបងបាទបាទមានន័យថាផ្នែករបស់គាត់គឺបែកខ្ទេចអស់ហើយបាទបាទបាទអរគុណច្រើនតាមយើងមើលរូបភាពដែលបងប្អូនថតទៅតាមរយៈក្រុម Telegram ផ្នែករបស់គាត់គឺបែកខ្ទេចហ្មងបងប្អូនបាទផ្នែកសងខាងនោះគឺបែកបាទអញ្ចឹងមិនសង្ឃឹមរស់ទេបាទនៅកន្លែងកើតហេតុបងប្អូនយើងម្នាក់ម្នាក់គាត់និយាយថាមិនសង្ឃឹមរស់ទេបាទអើយចេះ flick ពាក់ខ្សែក្បាត់មកបងបងមកមកមកបងមកមកបងមកខាងនេះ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 បងទៅនិយាយអាកែឡៃនេះ Facebook វាចាប់ខ្ញុំបងបងបងសំណពោយ៉ាងម៉េចបងខ្ញុំចង់ឲ្យចេខាងនេះនឹងគាត់កែអាស្ពាននឹងចេញដោយសារវាខ្ពស់ពេកហោះរហូតឡានហ្នឹងឲ្យកែជួយកែស្ពានអាញាធោជួយកែស្ពានឡានវិញមកនេះឬក៏ចាក់អ្វីបំពេញមកតាមនឹងឡានហ្នឹងឲ្យវារៀងកុំឲ្យខ្ពស់ពេកស្ពានហ្នឹងណាម៉ាហ្នឹងហើយព្រោះសាសុំឲ្យក្រសួងសាធារណការបងណាចានៅក្រសួងអីតាក់តងណាហ្នឹងដែលនេះហ្នឹងកែវាទៅដើម្បីកុំឲ្យខ្ពស់មួយថ្ងៃមើលទៅដួលម៉ានដងហោះម៉ានដងបងមើលទៅដល់ពីដបងវិញណាមួយថ្ងៃនិយាយទៅរាយយប់សឹងរាយយប់ឥឡូវហ្នឹងដោយសារគេស្គាល់ទៅវាអត់ស្អុយអីទេម៉ាហ្នឹងហើយហើយកន្លែងហ្នឹងវាល្ងឹតអញ្ចឹងណាដល់ពេលអញ្ចឹងគាត់ធ្វើមើលឃើញស្ពានទេគាត់វងមកអាអាងផ្លូវហ្នឹងធំណាចឹងទៅលឿនខ្លាំងវាហោះអាឡៃស្ពីនហ្នឹងមករេពេញហ្នឹងបាទរេពេញហ្នឹងទៅធ្លាក់នៅបលាយធ្លាក់បលាយរងថ្ងៃហ្មងកាលពីមុនចាបើផ្ទះខ្ញុំ2ដងហើយបុកចូលផ្ទះថ្ងៃ2ដងហើយចាបុកកន្លែងហ្នឹងហើយនោះបាទបងបើជឿចប់បើជន់រងគ្រោះវិញដួលធ្លាក់ដួលម៉ូតូដួលអីនៅកន្លែងហ្នឹងនោះកន្លែងហ្នឹងអាកន្លែងម្ដុំហ្នឹងបាទកន្លែងជន់រងគ្រោះស្លាប់នៅហ្នឹងចាហ្នឹងដួលរហូតហ្មងដួលទៅខាងនោះទៅខាងនេះសងខាងផ្លូវហ្នឹងហ្មងចាអញ្ចឹងបងសំណពអាញាធរនឹងក៏ដូចជាក្រសួងសាធារណការលោកចាក់បំពេញបន្ថែមកុំឲ្យមានទួលខ្ពស់យ៉ាងហ្នឹងចាចាហ្នឹងហើយបាទបងបាទបាទអរគុណច្រើនក៏ពើទៅស្ពានហ្នឹងខ្ពស់មែនបងប្អូនកន្លែងហ្នឹងខ្ពស់មែនមកបងសំផ្ដាល់បន្តិចមើលដួលយ៉ាងម៉េចបងបាទយំទៅករណីនេះវាអត់ស្រើពេលជីពីចង្អាយមកអត់ដឹងថាស្ពានហ្នឹងស្មើទេតែពេលជីមកដល់អត់ស្រើគាត់ហោះឡានទេបងហោះទៅហ្មងបាទបាទហោះវទៅហ្មងបាទបាទហោះវទៅបោកជាមួយជនរងគ្រោះទាំងកំរោលហ្មងអត់ទេខ្ញុំមិនដឹងខាតការតែផ្សេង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 កន្លងមកបងនេះបាទអរគុណច្រើនបាទគាត់ថាឲ្យតឡានបើកមកបាទអត់មានការងារធ្វើទៅផ្ទះហាល់អត់ទៅអាពូ live Facebook ហ្នឹងអា Facebook វាចាប់តែក្មេងក្មេងហ្នឹងធ្វើបាតពូណាមកចោមរោងតពូអើបងប្អូនជួយ share វីដេអូនេះម្នាក់មួយសាច់ញាតិអត់បានដឹងទេបាទសាច់ញាតិអត់បានដឹងហើយខ្ញុំនេះដើរទៅរបូតខោហ្នឹងលេខអីភ្លេចភ្លេចខ្សែក្បាត់បាទម៉ែបងសុខសប្បាយបងអីគេហៅផ្លូវគេបងយើងផ្លូវថ្មីផ្លូវម៉ានណាបងអត់តន់ដឹងផ្លូវម៉ានទៀតបងនេះអើបងប្អូនមើលនេះឡាននៅកន្លែងកើតហេតុ
ចឹងអ្វីដែលសំខាន់យើងសូមសំណូមពរដល់បងប្អូនមេត្តាជួយ share វីដេអូនេះទៅបងប្អូនដើម្បីឲ្យសាច់ញាតិគាត់បានដឹងបាទមិនទាន់បានដឹងទេសពរបស់ជនរងគ្រោះបាទគឺឥឡូវឡានពេទ្យយកទៅហើយហើយសេវានៅនេះក៏មិនសូវមានប៉ុន្មានដែរបងប្អូនបាទយើងឃើញឡានតាកូម៉ានោះអាក្តិតរបស់គាត់នឹងបោកស្ទប់ជាមួយនឹងម៉ូតូរបស់ជនរងគ្រោះពេលដែលវាហោះទៅវាទៅចឹងហើយបងប្អូនឡានគាត់ទៅចឹងហើយវាមិនមែនទៅចេះណាវាទៅខាងនេះវាទៅចេះមកខាងឆ្វេងគាត់នេះចម្រៀងខាងឆ្វេងនេះវាទៅចឹងហ្មងទៅចឹងទៅបុកមួយជនរងគ្រោះពុបទៅក៏បោកមកល្អលចូលធ្លាក់ក្នុងបលាយហ្នឹងហ្មងបងប្អូនហើយត្រូវបានបងប្អូនយើងចាប់ឃាត់បកគលឲ្យសមត្ថកិច្ចទៅអរគុណណាបងប្អូនសម្រាប់ការទស្សនានិងការតាមដានឥឡូវនេះ